You go along. Go along with Collins. Go along go along ឃ្លាមួយនេះអាចមានន័យ3ន័យទី1គឺបន្តធ្វើអ្វីមួយឧទាហរណ៍ I made up the story as I went along I made up the story as I went along មានន័យថាខ្ញុំបានប្រឌិតរឿងនោះពេលខ្ញុំបានបន្តធ្វើអ្វីមួយផ្សេងទៀតន័យទី2របស់ឃ្លា go along គឺទៅកន្លែងឬព្រឹត្តិការណ៍ណាមួយជាធម្មតាដោយគ្មានការគ្រោងទុកមុនច្រើន For example I might go along to my friend's house later I might go along to my friend's house later មានន័យថាខ្ញុំអាចនឹងទៅផ្ទះមិត្តភ័ក្តិរបស់ខ្ញុំបន្ទាប់ឬពេលក្រោយន័យទី3របស់វាជាធម្មតាយើងប្រើជាមួយពាក្យថា with ប៉ុន្តែជាធម្មតាយើងប្រើតែត្រឹម clear go along ក៏បានដែរហើយវាមានន័យថាធ្វើតាមទទួលយកឬយល់ព្រមជាមួយនរណាម្នាក់ឬអ្វីមួយឧទាហរណ៍ Her parents wanted her to marry someone else but she didn't go along with them Her parents wanted her to marry someone else but she didn't go along with them មានន័យថាឪពុកម្ដាយរបស់នាងបានចង់ឲ្យនាងរៀបការជាមួយអ្នកផ្សេងប៉ុន្តែនាងមិនបានធ្វើតាមឬយល់ព្រមជាមួយពួកគាត់ទេ Go along! I'll go along. You go along. Along with that. You go along to get along. I'm not going along. You'll always go along.